ជាមនុស្សដែលជួបទាំងបដារបស់ខ្ញុំនៅខាងក្រៅមែនទេរវាងពួកយើងមានការជឿច្រឡំអីមែនទេបងស្រីមិនក៏លោកកាន់ដែររបស់គេអញ្ចឹងអ្នកទាំងពីរមានតំណែងម្ដងអីទេបាត់ជានាងមែនហេតុអីក៏ធ្វើបាបខ្ញុំអញ្ចឹងSiapa ni tak boleh stop dia nanti. Ni skak macam terate. Nak kerupat cerita sahaton. Không đã bằng bạchគ្រួសាររបស់គេនាងល្បីឈ្មោះយ៉ាងនេះតែខ្ញុំមិនស្គាល់នាងដែរទេមិនគឺចិត្តអាក្រក់យ៉ាងនេះនាងកុំខ្លាចអីខ្ញុំមិនអាចធ្វើបាបនាងទេខ្ញុំអាចមើលដឹងថានាងមានយោបល់ចំពោះខ្ញុំខ្លាំងណាស់មែនទេបាទនាងមានយោបល់ចំពោះខ្ញុំយ៉ាងនេះទៅហើយហេតុអីក៏នាងមិនជ្រើសរើសនិយាយចេញមកនៅចំពោះមុខអ្នកទាំងអស់គ្នាអញ្ចឹងធ្វើឲ្យមនុស្សទាំងអស់គ្នាបានស្ដាប់ឮផងពេលនេះឃ្លាតពីការផ្សាយបន្តផ្ទាល់មិនដល់10នាទីទៀតទេស្ថានភាពដូចជាក្នុងពេលនេះជាថានាងក៏មិនចង់ឲ្យកម្មវិធីរបស់ឈិនខៃអ៊ីថ្ងៃទី1ក៏ធ្លាក់ដល់បាត់ជ្រុលដែរម្យ៉ាងទៀតខ្ញុំជឿថាឈិនខៃអ៊ីក៏ចង់ប្រើវិធីដែលល្អជាងនេះទៀតមកដោះស្រាយបញ្ហានេះដែរត្រូវទេត្រូវនាងចង់ពិចារណាបន្តិចទេល្អរៀបចំរួចហើយនៅ5即将播出前开艺主播为您带来的心扉夜话2រីត្រីសួស្តីមិត្តអ្នកស្ដាប់ទាំងអស់គ្នានេះគឺជាស្ថានីយ៍វិទ្យុផ្សាយរបស់វិទ្យុអន្តរជាតិ Haifong នេះគឺជាកម្មវិធីចាស់ដែលទើបតែដំណើរការសារជាថ្មីឡើងវិញការជជែកគ្នាលេងពេលរាត្រីមិនដឹងថាប្រិយមិត្តចាស់នៅចាំបានដែរទេកម្មវិធីនេះគឺធ្លាប់ជាមិត្តល្អស្មោះត្រង់ដែលកំដរមនុស្សចំនួនមុនធំធាត់ឡើងវាក៏ជាកម្មវិធីកម្ពុជាមួយនៅក្នុងឆ្នាំ90ដែរហើយលើកនេះពួកយើងក៏មិនត្រឹមតែរក្សាខ្លឹមសារនៃកម្មវិធីនោះទេហើយពួកយើងក៏បានអញ្ជើញអ្នកជំនាញចិត្តសាស្ត្រដ៏ល្បីឈ្មោះមកចូលរួមផងដែរគឺអ្នកគ្រូហតុនសូមជ័យអ្នកគ្រូសួស្តីអ្នកទាំងអស់គ្នាខ្ញុំគឺជាគ្រូពេទ្យចិត្តសាស្ត្រហតុនថ្ងៃនេះពួកយើងទទួលបានទូរស័ព្ទប្រិយមិត្តស្ដាប់ទី1នៅក្នុងកម្មវិធីនេះពួកយើងនឹងទទួលជាមួយគ្នាទៅសួស្តីប្រិយមិត្តអ្នកស្ដាប់សួស្តីលោកគ្រូឈៀនខ្ញុំគឺសេវិនសួស្តីសេវិនខ្ញុំមានសំណួរមួយចង់សួរលោកគ្រូសូមជិះនិយាយមកចុះហេតុអីលោកគ្រូឈៀនឬយ៉ាងអ្នកគ្រូពេទ្យចិត្តសាស្ត្រដែលត្រូវគេបញ្ឈប់ម្នាក់ដែលធ្វើជាដៃគូរបស់លោកអ្នកនាងម្នាក់នេះមានចេតនាមែនទេនិយាយស្ដីមានប្រាខួរក្បាលទេហើយតុនសោយពេកហើយទៅតែចាក់ផ្សាយក៏ជួបនឹងរឿងអាក្រក់ប្រហែលជាឈួតអស់ហើយខ្ញុំគិតថាមិនប្រកបទេជាដំបូងអ្វីដែលខ្ញុំចង់និយាយគឺរូបរាងអ្វីមួយគឺមិនដូចជាអ្វីដែលពួកយើងបានឃើញនោះទេអញ្ចឹងការស្ដាប់នៅក្នុងអ៊ីនធឺណិតទាំងស្រុងនេះហើយទីពីរនោះហេតុអ្វីបានជាខ្ញុំជ្រើសយកអ្នកគ្រូហតុននេះក៏ព្រោះតែគេធ្លាប់និយាយមួយម៉ាត់មកកាន់ខ្ញុំអ្វីដែលក្រុមរាងការធ្វើអត្តឃាតអាចធ្វើបានគឺមានកំណត់ខ្ញុំចង់ជួយមនុស្សឲ្យបានកាន់តែច្រើន
គេគឺចង់នាំមនុស្សជាច្រើនដែលចេញមកពីក្នុងបឹងភូអញ្ចឹងខ្ញុំសុំសួរអ្នកគ្រូហាបន្តិចសុំសួរថាអ្នកគ្រូហាដាក់ចេញមកបានហើយនៅយ៉ាងម៉េចមិនហ៊ានឆ្លើយទេបើខ្ញុំប្រាប់នាងថាខ្ញុំដាក់ចេញមកបានហើយម្យ៉ាងទៀតខ្ញុំមិនអាចធ្លាក់ចូលទៅក្នុងបឹងភក់មួយទៀតជាដាច់ខាតនាងអាចជឿដែរទេខ្ញុំមិនជឿទេសេវិនមនុស្សម្នាក់សិតតែអាចឆ្លងកាត់ទុក្ខលំបាកបានគ្រប់បែបយ៉ាងនៅក្នុងទុក្ខលំបាកទាំងអស់នេះពួកយើងមិនអាចចូលរួចខ្លួនបានទេខ្ញុំក៏ដូចគ្នាដែរការធំធាត់គឺជាវិញ្ញាសាមួយនៅក្នុងចំណោមជីវិតរបស់យើងខ្ញុំគិតថាអ្វីដែលពួកយើងអាចធ្វើបាននោះគឺរក្សាគ្នាតរយៈភាពនៃទឹកចិត្តមនុស្សម្នាក់សិតតែអាចពង្រឹងផ្លូវខ្ញុំជឿថាចុងក្រោយនាងគឺដាក់ចេញមកបានពិតមែនទេនាងសេវិនបើនៅក្នុងជីវិតរបស់នាងមានទុក្ខលំបាកអ្វីនោះតាមពិតទៅអាចនិយាយប្រាប់ពួកយើងបានប្រហែលជាពួកយើងអាចលោកប្រតកេតបាក់បាំងខ្ញុំចាំប្រិយមិត្តម្នាក់នេះអរគុណចំពោះការចូលចិត្តរបស់អ្នកនាងសូមអរគុណអ្នកដែលបានគាំទ្រក្នុងកម្មវិធីខ្ញុំរហូតមកហើយខ្ញុំសង្ឃឹមថាគ្រប់តាមរឿងរ៉ាវតែលោកនឹងគេស្គាល់គ្នាដែរទេបើលោកស្គាល់នោះលោកត្រូវតែប្រាប់ខ្ញុំមិនអញ្ចឹងខ្ញុំមិនអាចនិយាយគ្នាបានទេខ្ញុំពិតជាមិនស្គាល់នោះទេលោកខៃអីលោកកំពុងតែប្រមាថខ្ញុំនៅចំពោះមុខគេលោកធ្វើបែបនេះក៏បែបចំពោះខ្ញុំទេមិនមែននោះទេកុំឆែកខោអីឲ្យអ្នកគ្រូហើតុននិយាយតែសេវិនខ្ញុំអាចនិយាយជាមួយនាងតាមសម្រួលបានទេខ្ញុំមិនគេគ្មានអីគួរនិយាយគ្នាទេនាងពិតជាមិនចង់និយាយជាមួយខ្ញុំមែននាងគឺមិនអាចទូរស័ព្ទចូលមកនោះទេនាងទូរស័ព្ទចូលមកគឺបញ្ជាក់ថាក្នុងចិត្តនាងដែលចង់និយាយជាមួយគេទៀតត្រូវទេមិញនេះនៅពេលដែលផ្សាយបន្តតនោះនាងសង្ស័យខ្ញុំរហូតសម្ដីរបស់នាងរំជួលចិត្តខ្លាំងណាស់ខ្ញុំអាចយល់បាននាងចង់ប្រើវិធីបែបនេះធ្វើខ្ញុំយល់ថាភ័យខ្លាចតែខ្ញុំបែរជាឃើញអារម្មណ៍ភ័យខ្លាចនៅក្នុងកសែភ្នែករបស់នាងទៅវិញខ្ញុំដឹងថានាងទុកខ្ញុំគឺជាការគំរាមដ៏ធ្ងន់ធ្ងរមួយនាងយល់ថាខ្ញុំកំពុងតែបំផ្លាញទំនាក់ទំនងមួយដែលនាងយល់ថាមានតម្លៃយ៉ាងខ្លាំងហើយទំនាក់ទំនងមួយនេះគឺនាងនិងលោកគ្រូឈិនខៃអ៊ីត្រូវទេតែអារម្មណ៍ខ្ញុំអាចមើលដឹងថាអារម្មណ៍របស់លោកគ្រូឈិនចំពោះនាងមិនសូវជ្រាលជ្រៅទេបើខ្ញុំស្មានមិនខុសទេនោះអ្នកទាំងពីរគឺមិនដែលជួបគ្នានោះទេត្រូវទេត្រូវហើយពួកយើងមិនដែលជួបមុខគ្នានោះទេតែនាងបែរជាស្គាល់គេម្យ៉ាងទៀតអ្នកទាំងពីរមានតំណែងតំណងទៀតផងត្រូវហើយពួកយើងមានតំណែងតំណងរហូតមកអាទិត្យណាក៏ពួកយើងនិយាយគ្នាដែរអាទិត្យណាក៏ខ្ញុំផ្ញើសារឲ្យលោកគ្រូឈៀនដែររកលើកលោកគ្រូឈៀននឹងឆ្លើយមកខ្ញុំវិញពួកយើងគឺជាមិត្តដ៏ល្អនាងគឺជាប្រិយមិត្តអ្នកស្ដាប់ដែលផ្ញើអ៊ីមែលមកឲ្យខ្ញុំរហូតមកនោះគឺខ្ញុំលោកគ្រូឈៀនពួកយើងមានតំណែងតំណងរហូតមកប៉ុន្តែមិនក៏លោកលែងឆ្លើយតបនឹងខ្ញុំអញ្ចឹងតែព្រោះតែលោកមានអ្នកផ្សេងតាមមិនដែរទេហេតុនេះលោកក៏លែងត្រូវការខ្ញុំតាមមិនដែរទេសេវិនខ្ញុំអាចមើលដឹងថាលោកគ្រូឈៀនគឺមិនបានចាប់អារម្មណ៍ដឹងថាគេនៅក្នុងចិត្តនាងសំខាន់ប៉ុណ្ណាទេតែនាងបែរជាជឿជាក់គេពឹងផ្អែកគេយ៉ាងខ្លាំងដល់ថ្នាក់នាងបានទុកការតាក់ទងគ្នារាល់ថ្ងៃជាផ្នែកស្មារតីរបស់នាងទៀតផងហើយមានថ្ងៃមួយតំណែងរបស់អ្នកទាំងពីរស្រាប់តែកាត់ផ្ដាច់គ្នានាងនឹងពិបាកចិត្តយ៉ាងខ្លាំងទ្រុឌទ្រោមយ៉ាងខ្លាំងតែមែនទេត្រូវហើយគឺបែបនេះឯងអាទិត្យណាក៏ខ្ញុំចាំលោកគ្រូឈៀនឆ្លើយតបនឹងខ្ញុំវិញដែរពីមុនគេមិនដែលខកសន្យានោះទេបើខ្ញុំស្មានមិនខុសទេនោះតំណែងតំណងបែបតម្រង់មួយនេះនិយាយចំពោះនាងមិនមែនជាលើកទី1នោះទេនៅមុនពេលលោកគ្រូឈៀននាងធ្លាប់មានតំណែងតំណងបែបនេះជាច្រើនពួកគេអាចធ្វើឲ្យយើងយល់ថាមានលក្ខណៈពឹងផ្អែកយ៉ាងខ្លាំងតែដល់ពេលចុងក្រោយតំណែងតំណងបែបនេះនឹងធ្វើឲ្យនាងយល់ថាត្រូវគេបំអង់ចោលគឺជាអារម្មណ៍បែបនេះខ្ញុំមិនដឹងថាហេតុអីទេហេតុអីក៏លើកណាបែបនេះដែរអញ្ចឹង
ហេតុនេះនាងខ្លាចលោកគ្រូឈិនដូចជាពួកគេយ៉ាងចឹងចុងក្រោយអាចបោះបង់នាងចោលក្បត់នឹងនាងស៊ីវិនខ្ញុំគឺចាំបាននាងគឺជាប្រិយមិត្តអ្នកស្ដាប់ដែលសំខាន់នៅក្នុងចិត្តរបស់ខ្ញុំរហូតមកគ្រាន់តែខ្ញុំស្មានមិនដឹងថានាងគឺទុកខ្ញុំនៅចំណុចណាមួយទេអញ្ចឹងតាមពិតទៅមួយរយៈពេលនេះខ្ញុំគឺចោះរវល់ខ្លាំងណាស់ខ្ញុំគ្មានចេតនាចង់នៅឃ្លាតឆ្ងាយពីនាងនោះទេក៏ព្រោះតែខ្ញុំកំពុងតែត្រៀមខ្លួនរៀបចំកម្មវិធីដែលចង់និយាយចំពោះខ្ញុំវិញគឺវាសំខាន់ខ្លាំងណាស់ហើយថ្មីត្បិតតែថ្ងៃនេះពួកយើងក៏បានជួបគ្នាលើកទី1ហើយក៏មិនសូវល្អនោះទេហើយខ្ញុំក៏ចង់ឲ្យនាងដឹងថានាងនៅតែជាប្រិយមិត្តអ្នកស្ដាប់របស់ខ្ញុំជាវិនប្រហែលជាពីមុនធ្លាប់ឆ្លងកាត់តំណែងតំណងបែបនេះច្រើនណាស់ពួកគេធ្វើនាងយល់ថាគ្មានកម្លាំងពិបាកចិត្តយ៉ាងខ្លាំងតែសំនាងជឿខ្ញុំទៅអារម្មណ៍ដែលឈឺចាប់បែបនេះគឺអាចបំបែកបានបើនាងជឿខ្ញុំអាចណែនាំគ្រូប្រឹក្សាផ្លូវចិត្តដ៏ល្អឲ្យនាងបាននាងព្រមផ្ដល់ឱកាសបែបនេះដល់ខ្លួនឯងដែរទេមកវិញហើយចេះហួយតើចាសម្រាប់ទេត្រាស់អបអរសាទរខ្ញុំស្ដាប់លើការផ្សាយផ្ទាល់ហើយអរគុណពេលចិត្តសាស្ត្រដែលចេញមកពីមជ្ឈមណ្ឌលរៀបរៀងការធ្វើអត្តឃាតមានឥទ្ធិពលណាស់ថ្ងៃក្រោយមិនអាចមានគ្រោះថ្នាក់បែបនេះទៀតទេដៃរបស់នាងយ៉ាងម៉េចទៅហើយមិនអីទេគ្រាន់តែរលត់ស្បែកបន្តិចតែប៉ុណ្ណោះទៅផ្ទះខ្ញុំទៅខ្ញុំជួយលើករបួសនាងមិនបាច់ទេនេះមិនជាអ្វីនោះទេមិនអីទេទោះជាការតបស្នងដែលនាងជូនផ្លែឈើមកខ្ញុំមិនអញ្ចឹងខ្ញុំរអៀសខ្លួនណាជាហួយតាមពិតខ្ញុំមិនធន់ធ្ងរនោះទេខ្ញុំមើលដឹងអ្នកគ្រូហត់ទុនចេះមើលថែរក្សាអ្នកផ្សេងប៉ុណ្ណោះអូយតាមពិតពេលនៅស្ថានីយ៍វិទ្យុនោះខ្ញុំបានលាបថ្នាំរួចហើយថ្ងៃនេះនាងតូចនៅស្ថានីយ៍របស់នាងគឺដូចជាមានការសមាសម័យក៏ដូចជាម្នាក់បន្តិចដែរជាទូទៅមនុស្សបែបនេះគឺសម្រន់សម្រួលខ្លួនឯងពិបាកនឹងសុំជំនួយពីគេការប្រែប្រួលដែលមិនល្អរាល់លើកគឺមានក្របពូជដែលមានប្រយោជន៍ដូចគ្នាចូលចិត្តភាពស្ងប់ស្ងាត់តាមពិតខ្ញុំចង់ជួយដល់គេដូចគ្នាតែខ្ញុំមិនអាចធ្វើបែបនេះបានទេការសង្ស័យនិងការខ្វល់ខ្វាយច្រើនរបស់គេគឺធ្វើឲ្យមានការវាយប្រហារចំពោះនាងគេមិនចាប់ប្រកាន់ចំពោះខ្ញុំខ្លាំងណាស់បើខ្ញុំពិតជាចាប់ផ្ដើមទំនាក់ទំនងប្រឹក្សាយោបល់ជាមួយគេមែននេះមិនមែនជារឿងល្អចំពោះគេនោះទេហេតុនេះទេគេតែឲ្យមិត្តភក្តិគ្រូប្រឹក្សាផ្លូវចិត្តដែលខ្ញុំជឿជាក់ម្នាក់ពេលមុខរបួសខ្លាយកោសិកាចាប់ផ្ដើមលេបតបាក់សារធាតុចម្រុះកោសិកាងាប់ហូរចេញមកខាងក្រៅមុខរបួសសម្រាប់មេរោគរាល់លើងរាល់ការជួយចាប់គឺមិនអាចជាសះស្បើយព្រាមទេគ្រូប្រឹក្សាផ្លូវចិត្តចង់យល់ពីគំនិតដែលនៅក្នុងចិត្តរបស់មនុស្សម្នាក់អាចហត់ខ្លាំងណាស់ដូច្នេះគេមិនជាទេវតាទេអរគុណជាហួយយប់ណាស់ហើយខ្ញុំមករំខានលោកទេលាសិនហើយខ្ញុំជួននាងទៅវិញកុំអីលោកជួនខ្ញុំទៅវិញក្នុងពេលនេះឲ្យខាងលីលីឃើញនឹងស្រ័យទៀតហើយលាហើយ
ពួកយើងជាប់លេខ1ហើយមានសារច្រើនខ្លាំងណាស់មិនក៏ខ្ញុំមានតែដៃមួយគូអញ្ចឹងនេះជារឿងល្អខ្ញុំជួយទៅតែចាប់ផ្ដើមក៏ជាប់លេខ1ទៅហើយខាប់ឡើងទៅទាគុណសម្បត្តិពីលោកហាន់ទៅឲ្យលឿនឡើងតោះដើរទៅគុណសម្បត្តិនឹងអាហារឆ្ងាញ់មិនខ្វះពួកឯងនោះទេណាពួកឯងនិយាយទេណាញ៉ាំឆ្នាំភ្លើងពួកយើងញ៉ាំឆ្នាំភ្លើងខ្ញុំទៅប្រាប់សុងឈីសិនតែមកនេះបានឃើញឯងនៅឮថាម្នាក់ដែលនៅខាងក្នុងនោះក៏ជាគ្រូប្រឹក្សាផ្លូវចិត្តដែរអញ្ចឹងបានន័យថាឯងថាវាងជួគេមិនមែនចង់សប្បាយចិត្តណាស់ដែលបានជើញអ្នកគ្រូវិនមកស្ថានីយវិទ្យុរបស់យើងបានល្បីឈ្មោះរបស់លោកវាងយូហើយញ៉ាំតែទៅដូចជាវាឆ្អឹងជាប់ពកកដូចជាព្រួញជាប់ខ្នងគឺដូចអង្គុយនៅលើព្រំជុលយ៉ាងចឹងរាល់យប់ខ្ញុំដេកនៅលើគ្រែគឺមានតែបើកភ្នែកសម្លឹកមើលពីដានបើកភ្នែករងចាំមើលពលឺភ្លើងអាហារដូចឆ្ងាញ់យ៉ាងណាក៏ចូលមាត់ហើយដូចជាមិនឆ្ងាញ់ទេទៅគ្រូពេទ្យគឺថាខ្ញុំអត់ឈឺអីទេឯណារបាយការណ៍ឯណារបាយការណ៍ពិនិត្យរបស់លោកខ្ញុំបានទៅផ្នែកជំងឺទូទៅផ្នែកវះកាត់ផ្នែកតិចផ្នែកបេះដូងធ្លាប់ធ្វើការថត CT ហើយបូមឈាមហើយធ្លាប់ធ្វើការចាក់សរសៃហើយធ្លាប់ចាក់មជុលទៀតផងអញ្ចឹងតើរឿងអស់ហ្នឹងក៏មានបញ្ហាទេរបាយការណ៍ពិនិត្យលោកនេះវាគ្មានបញ្ហាស្អីទេអាយ៉ាខ្ញុំស្ទើរស្លាប់ទៅហើយអ្មិនក៏អាចមានបញ្ហាទៅលោកនាយកតើខ្ញុំត្រូវអំពើគេទីដឹកលេខខ្ញុំទៅលោកថៅកែលោកចង់យ៉ាងម៉េចនឹងលោកត្រូវការតែទោះអីខ្ញុំចង់ពិនិត្យជំងឺមើលប្រុសស្អាតធ្វើអីប្រុសស្អាតមកឡើងចាក់ងោងលោកស៊ីងលោកថាទៅតែលោកចាំបាច់ដែរទេពួកយើងអ្នកទៅផ្ទះទៅវិញល្អជាងអីលោកចេះតែមកទីនេះទទួលរងកំហឹងពីគេណាមិនល្អទេថ្ងៃនេះខ្ញុំខំមកមន្ទីរពេទ្យរដ្ឋមួយនេះគឺចង់ពិនិត្យគ្រប់ផ្នែកទាំងអស់ធ្វើការពិនិត្យសុខភាពទាំងស្រុងតែហ្មងហើយដល់ណាទៅដឹងថាបានហើយកុំខឹងប្រយ័ត្នឡើងឈាមងាប់កុំខឹងបែរខ្លួនខ្ញុំគ្មាននរណាម្នាក់ដែលនិយាយការពិតប្រាប់ខ្ញុំទេលោកស៊ីងលោកមិនអាចនិយាយបែបនេះបានទេលោកមើលមកខ្ញុំចុះខ្ញុំគឺស្មោះត្រង់ចំពោះលោកខ្លាំងណាស់ខ្ញុំសួរឯងយល់ថាខ្ញុំមានជំងឺដែរទេលាប់សតិហើយលាប់សតិឯងលាប់សតិអាយុគឺខ្វះតែលាប់សតិទីតែប៉ុណ្ណោះទេអាឡូត្រូវឲ្យគឺខ្ញុំអាជីទូរស័ព្ទរបស់ខ្ញុំមានការអីគឺចេះទេខ្ញុំមានមិត្តម្នាក់គេមានជំងឺសរសៃប្រសាទខេកឯងជាពេទ្យផ្នែកចិត្តសាស្ត្រដល់ល្បីម្នាក់ឯងអាចពិនិត្យឲ្យគេប្រងបានទេដឹងខ្ញុំគិតថាឯងអាចជួយគេបានដែរអាស៊ីញ៉ារឿងនេះខ្ញុំជួយមិនបាននោះទេណាសុំទោសហេតុអីទៅគឺថាពួកយើងគឺជាមិនល្អច្រើនឆ្នាំទំនាក់ទំនងគឺត្រួតគ្នាហើយមួយយ៉ាងទៀតណាមិត្តភ័ក្តិរបស់ឯងគួរតែមិនទាន់ប្រកាសថាមានជំងឺសរសៃប្រសាទអីទេរកគ្រូពិភាក្សាមើលសិនទៅចាំថាសៃប្រសាទអញ្ចឹងខ្ញុំអាចរកណាបានទៅហ៎ណែឯងកុំទះសាខ្ញុំណែនាំមនុស្សម្នាក់ឲ្យឯងណាហឺទុនយ៉ាងម៉េចហ្នឹងម៉ាស់នេះមិនល្អទេធម្មតាមើលទៅពិតជាមិនល្អប្រាមែនពួកយើងមិនប្រើប្រភេទតែមួយទេមិនមែនទេខ្ញុំប្រើរបស់ខ្លួនឯងអញ្ចឹងនេះជាស្អីទេ
អញចាំមកខ្ញុំតែធ្វើការពិសោធន៍ទេ មិនមែនទេក្រែងមុននេះវីដេអូរបស់ខ្ញុំល្បីណាស់បន្ទាប់មកក៏ទទួលបានការសាកល្បងពីម៉ាកផលិតផលជាច្រើនខ្ញុំគិតថាយកមកឲ្យឯងសាកមើល អញ្ចឹងបានជាពេលដែលខ្ញុំប្រើទៅមុខរបស់យ៉ាងនេះតើប្រតិកម្មឲ្យមែនទេឯងមើលទៅ មិនអីទេនៅខាងលើគឺមានក្រែមថែបំប៉នសាច់គឺច្រើនណាស់ឯងឡើងទៅលាបទៅមិនអញ្ចឹងចូលក្នុងកម្មវិធីមិនបានទេ អញ្ចឹងល្អណាស់ខ្ញុំអាចមានមូលហេតុមិនទៅបាន ខ្ញុំថាអញគឺមិនចូលចិត្តឈានខៃអ៊ីនោះទេខ្ញុំមើលទៅគេតាមយកចិត្តឯងខ្លាំងណាស់ហើយធ្លាប់ជួយរកយុទ្ធថ្វាយបងប្អូនល្អរបស់ឯងទៀតពិតជាល្អខ្លាំងណាស់ គេនេះមិនចូលចិត្តខ្ញុំទេគេគឺមានបំណងអាក្រក់គេចង់ឲ្យខ្ញុំជួយធ្វើកម្មវិធីឲ្យគេដឹងទេ ចាម្នាក់នៅក្បែរនេះវិញខ្ញុំយល់ថាគេមានចិត្តចំពោះឯងឯងមើលចាស់នៅជូនប្រាក់ភ្លេងឲ្យឯងទៀតចាប់អារម្មណ៍ខ្លាំងណាស់ អញមិននិយាយខ្ញុំភ្លេចសួរអញទៅហើយមុននេះអញដឹងថាគេគឺជាគ្រូពេទ្យផ្នែកសរសៃប្រសាទ ជាមួយនឹងអាហារមិត្តភ័ក្តិរបស់ខ្ញុំជួបគ្នានៅក្នុងបាតដែលចែកដន្យខ្លាចទៅជាអ្នកចិត្តខាង ពីឆ្នាំនេះសុខភាពលោកយាយខ្ញុំមិនសូវល្អតែរអ៊ូឲ្យខ្ញុំត្រឡប់មកហៅស៊ីងវិញនេះគឺជាទីតាំងរបស់មជ្ឈមណ្ឌលចាស់ជរាលោកយាយខ្ញុំឆ្ងាយពីទីនេះ700ម៉ែល ដឹង មិនក៏អញមិនប្រាប់ខ្ញុំ បើខ្ញុំប្រាប់ឯងគិតច្រើនទៀតហើយ ឯងមិនយល់ថាចម្លែកទេពេលដែលពួកយើងជួបគេលើកទី1នោះពេលគេផឹកថ្នាំហើយបានផឹកស្រាទៀតម្យ៉ាងទៀតពេលនេះចែកដន្យយ៉ាងនេះក៏មិននៅក្បែរពួកយើងទៀត ហើយផ្ទះនេះលោកយល់ឃើញយ៉ាងម៉េចដែរ មកសាមិញពេលដែលខ្ញុំសាកល្បងសួរគេនោះគេឆ្លើយដល់សពេចសពិលណាឯងមិនយល់ថាចម្លែកណាស់ទេ មានគាត់ថាហេតុតែខ្ញុំជាអ្នករៀនពេទ្យញ៉ាំថ្នាំហើយក៏ញ៉ាំស្រាផងអញ្ចឹងហ៎តាមពិតផ្នែកវិទ្យាសាស្ត្រនៅផ្នែកសរសៃប្រសាទគឺមានចំណុចដូចគ្នាច្រើនតែក៏មានភាពខុសគ្នាច្រើនដែរ ឯងមើលចាស់ឯងចង់ឲ្យគេនិយាយថាខ្ញុំចង់សម្លាប់ខ្លួនណាស់មែនទេ កុំស្រែកលឺពេកប៉ុន្តែអញនិយាយនេះសំហេតុផលគួរសមចូលមកកម្មវិធីល្អយ៉ាងនេះអញច្រឡោធ្វើអីទេ ព្រោះតែកម្មវិធីធ្វើបានល្អអញ្ចឹងបានជាខ្ញុំខឹង ខៃអ៊ីខ្ញុំដឹងថាឯងទុកកម្មវិធីមួយនេះជាកូនរបស់ខ្លួនឯងឬមួយឯងមិនចង់ជូនវាឡើងលើចំណុចកំពូលទេ ខ្ញុំក៏ចង់ដឹងខ្ញុំចង់បញ្ជូនតែដោយខ្លួនឯងរឿងរ៉ាវរបស់វាងជូននោះនាងគួរតែផ្ដល់ការបកស្រាយ វាងជួខ្ញុំគ្រាន់តែរំលឹកប្រាប់គេលេងមួយម៉ាត់តែប៉ុណ្ណោះចង់ដឹងថាគេមានកំណត់ល្អអ្វីទេដើម្បីជួបដល់កំណត់ខ្លះឲ្យឯង ធានផានខ្ញុំពិតជាមិនយល់នោះទេហើយអ្វីបានជានាងវាយប្រហារខ្ញុំដងឲ្យម្ដងទៀត តារាងថវិកាកម្មវិធីខ្ញុំអនុម័តឲ្យហើយ អញ្ចឹងវាងជួ ថ្ងៃនោះវាងជួស្រាប់តែមករកខ្ញុំប្រាប់ថាស្គាល់គ្រូប្រឹក្សាផ្លូវចិត្តដល់ពូកែម្នាក់ខ្ញុំគ្រាន់តែនិយាយលេងតែប៉ុណ្ណោះ អរគុណហើយឡោះអញ្ចឹងខ្ញុំគឺលេងខឹងទៀតហើយលាសិនហើយខ្ញុំបាត់ទ្វារ ឲ្យស្ដាប់ឮដែរទេ គឺស្ដាប់លឺលោកនិយាយទៅ ចុចទៅ ណែអុយលោកស៊ីញអីធ្វើចឹងដូចជាមិនបានទេអីរឿងនេះខ្ញុំធ្វើមិនបានទេគេច្រឡំចោលគេវាយងាប់ យ៉ាងមិនដឹងចុចកណ្ដឹងពិបាកយ៉ាងហ្នឹងអី ខ្ញុំមិនមែនជាអ្នកសំដែងអាជីពអីណាទេខ្ញុំខ្លាចសំដែងវាមិនដូចគេច្រឡំថាចោល យកលុយពីខ្ញុំទៅឲ្យពេលនេះនៅប្រើល្បិចហ្នឹងទៀត អាឡប់សតេ ឯងទៅឲ្យលប់សតិ អាឡប់សតេ នៅខ្វះលប់សតិនេះប៉ុណ្ណោះ មិញនេះសុំទោសផងណា ត្រូវពីនេះលោកឯងបានអ្នកមើលថែហើយទៅ ខ្ញុំគិតមើលសិន ទៅជួបសក់ខ្ញុំអស់ អ
ឯងធ្វើជាអ្នកមើលថែមួយថ្ងៃអាចរកបានប្រមាណ 500 ខ្ញុំជួលឯងមួយថ្ងៃ មើលដូច ជប់សិនមិនតាខ្មៅល្អខ្ញុំថែមឯង500ទៀត អញ្ចឹងរៀងធូរចិត្តបន្តិចលោកស៊ីញអញ្ចឹងតើអាចឲ្យបន្តិចទៀតបាននេះ ឯងបានរំលឹកខ្ញុំហើយមានលុយនេះហើយកំថាឡោជើងចាស់ខ្ញុំអាចរត់តារាល្បីទៀតផងណាមិនចឹងចុះលុយខ្ញុំមកវិញ បាទចុចសួស្តីខ្ញុំគឺអ្នកលោកស៊ីញសូមជួយណែនាំផង ចេញចូល តិចទៀតឯងស្ដាប់តើខ្ញុំនិយាយអីឯងនិយាយដឹងទៅ ឡជាន់ខ្ពស់ដល់ហើយ សួស្តីលោកស៊ីងខ្ញុំគឺហឺតុន ឡគឺលោកស៊ីងគឺ និយាយទៅកណ្ដាស់យ៉ាងម៉េចមុខ ខ្ញុំគឺលោកស៊ីង ខ្ញុំដឹងថាលោកជាលោកស៊ីង លោកស៊ីងលោកមើលចុះលោកស៊ីងក្រុមហ៊ុនភីគីនិយាយឲ្យពួកយើងប្រគល់ប្រាក់5លានទៀត ចង់បាន5លាន ពេលធម្មតាលោកស៊ីងគឺធ្វើការងារអ្វីដែរតែ ក្រុមហ៊ុនយើងគឺធ្វើការសប្បុរសធម៌ហ៎ ធ្វើការសប្បុរសធម៌អញ្ចឹងហើយគេនិយាយថាមិនឲ្យប្រាក់ពាក់កណ្ដាលទេគេមិនចុះកិច្ចសន្យាជាមួយយើងទេ មនុស្សទាំងអស់នៅផ្នែកតំណែងតំណងពួកយើងដល់គ្នាធ្វើអីទៅគឺបំពងបាយ សប្បុរសនៅផ្នែកនេះខ្ញុំមានចំណូលចិត្តណាស់អញ្ចឹងពេលធម្មតាលោកអាចធ្វើអ្វីខ្លះតែ គឺរស់នៅឲ្យបានល្អទៅវិញខ្ញុំនឹងបញ្ឈប់ពួកគេភ្លាម រស់នៅបានល្អទៅវិញខ្ញុំមកឈប់ពួកគេឥឡូវហ្នឹង លោកស៊ីងនៅតែស្មោះត្រង់ក្លាហានដដែលអញ្ចឹងបន្ទាប់មកពួកយើងចាប់ផ្ដើមជាផ្លូវការហើយលោកស៊ីងមិនយល់ថាខ្លួនឯងមិនស្រួលត្រង់ណាដែរទេ ខ្ញុំទៅដឹកផ្ទាល់ ដើម្បីចេះ មនុស្សនៅផ្នែកតំណែងតំណងគឺសុទ្ធតែបាក់ដៃបាក់ជើងអស់ហើយ លោកស៊ីង គឺបាក់ដៃបាក់ជើងត្រូវទៅដល់ផ្ទាល់ទៀតផងអញ្ចឹងពេលនេះខ្ញុំទៅឥឡូវ ឈប់ភ្លាម ពេលធម្មតាលោកហាត់ប្រាណដែរទេ ធ្វើអវង10ដងដើម្បីឲ្យឯងនឹងចាំបានតិច មានធ្វើអវងក៏បានដែរអវងក៏បានដែរហេអីយយ ឲ្យលើកជើងឲ្យខ្ពស់20ដងទៀត លើកជើងឲ្យខ្ពស់20ដងអាឡូព្រោះតែនេះខ្ញុំត្រូវស្ដីឲ្យទៀតផង លោកស៊ីងមើលទៅសុខភាពរបស់លោកគឺល្អខ្លាំងណាស់ លោកស៊ីងផ្នែកតំណែងតំណងទូរស័ព្ទមកទៀតហើយសួរថាលោកអាចដកថយបន្តិចបានទេ ដកថយគឺជំហាន3ជំហានឬក៏4ជំហានទៅរំរបាំសង្គមគឺមិនចឹងឲ្យពួកគេរំតាមសួនច្បារទៅ ខ្ញុំចេះរំតាមសួនច្បារទៀតផងដល់ហើយចុះឯងបិទទូរស័ព្ទចោលទៅខ្ញុំទៅរកគេខ្លួនឯង លោកស៊ីងហត់ដែរទេមិនចឹងឡើងទៅនិយាយគ្នានៅខាងលើតែ ខ្ញុំដឹងតែយើងចង់សួរខ្ញុំតើហេតុអីឲ្យមនុស្សបន្លំជាខ្លួនឯងចឹង តែសំខាន់នោះលោកនៅតែមកដដែល ខ្ញុំក៏គ្មានមធ្យោបាយដែរទើបមក ហេតុនេះហើយលោកមិនសូវជឿលើការប្រឹក្សាចិត្តសាស្ត្ររកមនុស្សម្នាក់មកបន្លំខ្លួនជាលោកហើយសាឡបងខ្ញុំត្រូវទេ ក៏អាចនិយាយបែបនេះបានដែរគឺខ្ញុំចង់មកពិសោធន៍នាងប៉ុណ្ណោះ អញ្ចឹងខ្ញុំឆ្លងផុតការពិសោធន៍របស់លោកហើយណែមិនអីទេ
លោកស្រួលខ្លួនយ៉ាងម៉េចធ្វើយ៉ាងនឹងចោះការជជែកគ្នារបស់ពួកយើងគឺរក្សាការសម្ងាត់បើសំណួរមួយនេះមិនចឹងឆ្លើយតបទេក៏អាចមិនបាច់ឆ្លើយតបបានដែរតែបន្ទាប់មកខ្ញុំអាចសួរសំណួរលោកច្រើនណាស់នេះគឺជាគ្រឹះនៃការជជែកគ្នាលោកអាចទទួលយកបានទេលោកបញ្ជាក់ខ្ញុំយ៉ាងនេះហើយឲ្យមនុស្សមកបន្លំខ្លួនជាលោកសាកល្បងខ្ញុំទៀតតែចុងក្រោយលោកនៅតែមកដដែលអញ្ចឹងខ្ញុំគិតថាចំពោះការប្រឹក្សាផ្លូវចិត្តលើកនេះលោកក៏មានក្តីសង្ឃឹមខ្លះដែរមែនទេទុនណាម្នាក់គឺពិតជាល្អដោយឯងនិយាយមែនទុនគឺជាសិស្សដែលមានទេពកោសល្យឧស្សាហ៍ម្នាក់ឯងអាចជឿជាក់ខ្ញុំបានអាចជឿជាក់គេក៏បានដែរអត់ទេកុំនិយាយថាគឺខ្ញុំជាអ្នកណែនាំមកឯងអសោះណាល្អនិយាយត្រង់ចុះខ្ញុំមានជំងឺព្យាបាលមិនជាខ្ញុំទៅសមាធិពេទ្យធំក៏ជួបនឹងសាស្ត្រាចារ្យជំនាញនៅគ្រប់ផ្នែកទាំងអស់ពួកគេនៅនិយាយថាខ្ញុំគ្មានជំងឺដដែលហើយនិយាយថាសុខភាពខ្ញុំល្អតែនេះគឺជាបញ្ហានៅត្រង់ណាច្បាស់ទៅអញ្ចឹងហើយបានជាខ្ញុំមកលោកជឿថាលោកមានអាការៈអ្វីខ្លះទេដំបងបែកញើសពេញខ្លួនក្រោយមកក៏ណែដើមទ្រូងដកដង្ហើមមិនរួចយល់ថាអួតចង្អោលទៀតផងបើដេកនៅលើខែយល់ថាខ្លួនឯងជិតស្លាប់នៅចំពោះមុខងងឹតឈឹងវិញ្ញាណស្ទើរតែចេញពីខ្លួនទៅហើយនាងថាការៈដែលច្បាស់កន្លែងបែបនេះហើយអ្មេចក៏ពួកគេពិនិត្យមិនដឹងសោះអញ្ចឹងតើនេះជាសាស្ត្រាចារ្យជំនាញស្អីទៅសុទ្ធតែបោកប្រាស់សុទ្ធតែគ្មានបានការតែទាំងអស់នឹងលោកស៊ីងលោកអញនិយាយតាមសម្រួលបានលោកគិតមើលទៅរស់លើកពេទ្យដែលបញ្ចប់អាការៈបែបនេះហើយពេលនោះលោកគិតយ៉ាងម៉េចទៅខ្ញុំក៏គិតថារស់នៅឲ្យល្អរស់នៅប្រហែលឆ្នាំទៀតអាចមើលឃើញកូនប្រុសខ្ញុំពេលនេះមានជំងឺចម្លែកអើយប្រកាសជារស់មិនបានយូរហើយមើលទៅតែរបាយការណ៍ពិនិត្យបង្ហាញថាមុខងារសុខភាពរបស់លោកប្រុសក្តីទាំងអស់នេះទើបគួរឲ្យខ្លាចបំផុតហើយនៅស្រុកកំណើតខ្ញុំមានសាច់ញាតិម្នាក់មាំមួនដូចជាសត្វគោយ៉ាងអញ្ចឹងថាស្លាប់ក៏ស្លាប់ភ្លាមតែពេលនេះខ្ញុំអាយុកាន់តែច្រើនហើយមនុស្សចាស់ភ្លាមជំងឺគឺមិនទៅរកវាមករកយើងវិញម្យ៉ាងវិញទៀតខ្ញុំក៏មានដំណរពូជអាយុខ្លីដែរលោកស៊ីងលោកចង់ស្ដាប់មើលថាខ្ញុំគិតយ៉ាងម៉េចទេនាងនិយាយទៅនេះគឺជាជំងឺផ្លូវចិត្តជំងឺផ្លូវចិត្តมันខុសទេហើយតែគ្រូពេទ្យផ្ដល់យោបល់ឲ្យលោកមកជួបអ្នកប្រឹក្សាផ្លូវចិត្តមិនមែនព្រោះតែគេពិនិត្យមិនដឹងពីបញ្ហាសុខភាពលោកទេតែគឺគេបានដឹងយ៉ាងច្បាស់ថានេះគឺជាអាការៈផ្លូវចិត្តនៅក្នុងចិត្តសាស្ត្រពួកយើងហៅវាថាជាជំងឺភ័យខ្លាចអាការៈបែបនេះនៅពេលដំបូងអាចកើតមានការញ័របែកញើសបន្ទាប់មកលោកអាចប្រកាសថាសុខភាពរបស់លោកមានការប្រែប្រួលគ្រប់បែបយ៉ាងត្រូវទេត្រូវហើយខ្ញុំអាចមើលដឹងថាលោកចាប់អារម្មណ៍ចំពោះសុខភាពរបស់ខ្លួនឯងណាហេតុនេះនៅពេលដែលរើឡើងលើកទី1នោះលោកក៏ចាប់ផ្ដើមទៅពិនិត្យយ៉ាងញឹកញាប់តែគ្រូពេទ្យប្រាប់លោកថាស្ថានភាពសុខភាពលោកប្រក្រតីទាំងអស់បន្ទាប់មកលើកក្រោយលោកអាចប្រទះឃើញថាការរើឡើងរបស់លោករឹតតែធ្ងន់ឡើងនៅពេលដែលធ្ងន់នោះលោកអាចយល់ថាខ្ពើមរអាមក្អួតចង្អោបេះដូងលោតលឿនដកដង្ហើមមិនរួចលោកស៊ីងលោកមិនអីទេលោកស៊ីងដោយសារតែការកន្លងហួសទៅនៃពេលវេលាស្ថានភាពបែបនេះជាទូទៅមិនអាចរក្សាយូរទេរាងកាយនឹងត្រឡប់មករកភាពស្ងប់ស្ងាត់វិញពេលវេលាដែលរើឡើងជាទូទៅគឺ3ទៅ5នាទីត្រូវទេត្រូវហើយរាល់លើកពេលកន្លងហួសហើយគឺខ្ញុំយល់ថាដូចជាស្លាប់យ៉ាងចឹងអត់ទេចំណុចលំអិតទាំងអស់នេះគឺមិនក៏នាងដឹងច្បាស់ម្ល៉េះលោកស៊ីងនេះគឺជាស្ថានភាពនៅពេលដែលកើតមានជំងឺភ័យខ្លាចពេលដែលកើតមានអាការៈបែបនេះលោកអាចមានអារម្មណ៍ថាចិត្តស្លាប់ម្យ៉ាងទៀតនេះមិនមែនបញ្ជាក់ថាសុខភាពលោកមានបញ្ហាទេក៏មិនមែនជាជំងឺព្យាបាលបញ្ជាដែរតាមពិតក្នុងចំណោមមនុស្សជាច្រើនអាចមាន3ទៅ5%ធ្លាប់មានបទពិសោធន៍ជំងឺនេះរើឡើងហើយមានអ្នកខ្លះអាចចាប់អារម្មណ៍នឹងស្ថានភាពនេះខ្លាំងណាស់ម្យ៉ាងទៀតស្មុគស្មាញព្រោះតែបែបនេះទៅវាខ្លាចជាបញ្ហានេះគឺនិយាយថាជំងឺចម្លែករបស់ខ្ញុំអ្នកផ្សេងក៏មានដែរមិនមែនជាជំងឺដែលព្យាបាលបញ្ជាទេពិតជាបានឯងមកបេះតាពាំងបញ្ជួររបស់ខ្ញុំនេះស្ទើរតែអស់ទៅហើយឯងចង់យ៉ាងម៉េចនឹងមិនក៏បំភ្លឺយ៉ាងនេះទៅលោកមើលចុះខ្ញុំបេះតែពីចកោមប៉ុណ្ណោះទេលែងទៅបរទេសហើយប្រទេសចិនល្អយ៉ាងនេះទៅបរទេសធ្វើអីចុះផ្ទះវិញនោះ
មិនទៅទេ តាមពិតទៅលោកមកបញ្យល់ខ្ញុំទេ ខ្ញុំមិនមែនមកបញ្យល់ឯងទេខ្ញុំគឺឃើញមានមនុស្សដែលមានស្ថានភាពមិនល្អឬអៀខ្លួនម្ដងឈឺត្រង់នេះម្ដងឈឺត្រង់នោះខ្ញុំក៏ថាមិនយូរប្រហែលទេមន្ទីរពេទ្យនៅទីនេះនឹងត្រូវគេពិនិត្យអស់ទៅហើយឯងដឹងទេ មានរឿងអីហ្នឹងក្រាញ់ពីថ្ងៃមុនមិនអីទេ ខ្ញុំមិនដឹងទៅស្រាយចំណងគឺត្រូវឲ្យគេជាអ្នកស្រាយ មិនក៏លោកសាស្ត្រាចារ្យជីចាប់ផ្ដើមបត់បែនអញ្ចឹង បើមកទៅវិញទៀតខ្ញុំគឺលាក់លេងចិត្តហើយស៊ីហនាងនិយាយទៅហេតុអីខ្ញុំអាចមានជំងឺបែបនេះអញ្ចឹងពីមុនគឺខ្ញុំមិនអីនោះទេចម្លែកណាស់មិនក៏មានជំងឺផុតភ័យយ៉ាងនេះទៅវិញវាមិនគួរណាអញ្ចឹងសោះ រឿងនេះខ្ញុំគួរទៅសួរលោកថ្មីនេះនៅក្នុងជីវិតរបស់លោកមានជួបនឹងរឿងអ្វីដែរទេ គ្មានទេ ខ្ញុំប្រទះឃើញថាពេលដែលខ្ញុំសួរដល់សំណួរនេះលោកបានបដិសេធយ៉ាងលឿនតែនៅមុនពេលនោះក្នុងកំឡុងពេលដែលពួកយើងនិយាយគ្នាលោកគឺស្ថិតនៅក្នុងស្ថានភាពស្ទាក់ស្ទើររហូតខ្ញុំដឹងថាមកទល់ពេលនេះហើយលោកនៅតែមិនអាចជឿជាក់ខ្ញុំអាចយល់បានដដែលលោកមិនអាចនិយាយជាមួយខ្ញុំដោយភាពស្មោះត្រង់បាននោះទេ មកលោកមិនអាចប្រើខ្លួនឯងដែលជាក់ស្ដែងបំផុតមកប្រជុំមុខខ្ញុំនិយាយជាមួយខ្ញុំបានទេអញ្ចឹងតាមពិតជំនួយដែលខ្ញុំផ្ដល់ឲ្យលោកបានគឺមានកំណត់មានពេលខ្លះការសម្រេចចិត្តនៅផ្នែកមនុស្សចេតនាគឺពិបាកជាងការសម្រេចចិត្តនៅក្នុងការងារឆ្ងាញ់ណាពួកយើងអាចគ្រប់គ្រងទង្វើរបស់ខ្លួនឯងបានតែមានពេលខ្លះចង់និយាយពីអារម្មណ៍របស់ខ្លួនឯងប្រហែលជាមិនងាយស្រួលនោះទេលោកស៊ីងពួកយើងមិនអាចទះសាទេអាចធ្វើតាមសម្រួលបានឬក៏លោកជួយថាថ្ងៃនេះពួកយើងអាចបញ្ចប់ត្រឹមនេះហើយខ្ញុំគិតថាក៏បានដែរ កូនប្រុសខ្ញុំទៅបរទេសហើយតែនិយាយឲ្យថាមិនទៅទេឲ្យមិនក៏ទៅបរទេសអញ្ចឹងក្នុងភ្នែកឯងមានឪពុកយើងម្នាក់នេះទេបើឯងហ៊ានទៅបរទេសទុកថាគ្មានឪពុកនេះទៅចុះយើងគ្មានកូនប្រុសនេះទេ ភ័យខ្លាចរើឡើងក្រៅពេទ្យដែលលោកនិយាយទូរស័ព្ទជាមួយកូនប្រុសរួចម្យ៉ាងទៀតមិនមែនជាការរើឡើងលើកទី1ទេស្ថិតដល់ដំណាក់កាលដែលមានភាពច្បាស់លាស់បន្តិចហើយគេចង់បញ្ឈឺខ្ញុំឲ្យស្លាប់បញ្ឈឺខ្ញុំគេអាបាយឲ្យបើកលឿនតិចទៅយន្តហោះរបស់ហៅគឺជិតហោះហើយដល់លោកស៊ីងចង្រៃនេះវើយ លោកស៊ីងចាំមិនថាលោកស៊ីងខ្ញុំជួនលោកទៅមន្ទីរពេទ្យចុះលោកស៊ីង សិង្ហាផ្ញើសារមកថាប៉ាខ្ញុំបានចាក់ចេញទៅហើយមិនបាច់មកជូនខ្ញុំទេពេលអ្នកឪពុកក៏រហូតដល់ពេលបែកគ្នាគឺមិនជួបគ្នាទៀតទេ មិនក៏បែបនេះអញ្ចឹងអត់អីក៏បែបនេះអញ្ចឹង 本省暂未发现那此病例。នាងនិយាយទៅខ្ញុំចង់ឲ្យគេល្អច្បាស់ណាស់ចង់ឲ្យគេល្អខ្ញុំបារម្ភពីគេរាល់ថ្ងៃហេតុអីក៏គេមិនស្ដាប់សម្ដីអញ្ចឹងចេះតែចង់រត់ទៅបរទេសអញ្ចឹងបើមានរឿងអីនោះគេគប់បីចំពោះអ្នកណាទៅគប់បីចំពោះខ្ញុំទេ លោកស៊ីងខ្ញុំគិតថាខ្ញុំបានដឹងពីស្ថានភាពរបស់លោកហើយតែខ្ញុំនៅតែសង្ឃឹមថាលោកអាចនិយាយចេញមកដល់ខ្លួនឯងនេះគឺជាតម្រង់គ្រួសារមួយតាមរយៈតម្រង់មួយនេះលោកអាចនិយាយជាមួយខ្លួនឯងបានប្រហែលជាថ្ងៃនេះខ្ញុំមិនអាចដោះស្រាយបញ្ហារបស់លោកបានទាំងស្រុងទេតែពួកយើងអាចស្វែងយល់បានថាតើបញ្ហាមួយនេះបង្កឡើងដោយរបៀបណាទៅអញ្ចឹងត្រូវអុកយកធ្វើអ្វីខ្លះទៅ លោកមានឃើញក៏មនុស្សដែលនៅក្នុងថងនេះដែរទេក៏មនុស្សនេះអាចជាខ្ញុំអាចជាលោកក៏អាចជាសិង្ហាងដែរ
លោកអាចរើសយកកូនមនុស្សដែលលោកយល់ថាជាមនុស្សដែលសំខាន់ក្នុងជីវិតរបស់លោកដាក់លើប្រឡោះដែលលោកចង់ដាក់បាន អាចចង្រៃ ហេតុអីក៏រើសយកពណ៌ខ្មៅអញ្ចឹង ក៏មិនដឹងដែរ បន្ទាប់មកលោកអាចបន្តទៀតបានហើយម្នាក់នេះជាអ្នកណា ប្រពន្ធខ្ញុំសុភ័ក្រសុភ័ក្រអត់ចង់និយាយអីសុភ័ក្រនិយាយទៅបងស្ដាប់ហើយ 晨曦绽放出一朵花语，这里有你与咖啡的香气，无论是阴霾转雨，还是天气忽然放晴，我都想和你